ក្នុងភាពជាអ្នកមកបំភ្លឺឡើងវិញមេរៀនព្រះពុទ្ធឬក្នុងភាពជាអ្នកនាំគេពន្យល់គេក្នុងការប្រតិកម្មទៅនឹងភាសាពូគឺបានជួបរឿងច្រើនហើយជួបរឿងច្រើននឹងមិនមែនជាការចៃដន្យទេគឺជាសមត្ថភាពរបស់ព្រំរក្សាលោកបើអត់មានសមត្ថភាពនឹងទេគឺពូមិនអាចធ្វើការងារបំភ្លឺឡើងវិញមេរៀនព្រះពុទ្ធឬមកដឹកដៃក្មួយទាំងអស់គ្នាឲ្យក្មួយចេះប្រតិកម្មទៅនឹងភាសាដែលជាកម្មវិធីហ្គេមនេះបានទេបើពូដូចតែក្មួយឯងធម្មតាអញ្ចឹងពូអត់ចេះហោះចេះហើរស្អីដែលពូបានដឹងក្មួយឯងមិនបានដឹងទេពូមិនអាចធ្វើការងារក្នុងការបំភ្លឺមេរៀនព្រះពុទ្ធឡើងវិញឬដឹកដៃក្មួយឲ្យប្រតិកម្មទៅនឹងភាសានឹងបានសម្រេចទេពូទោះតែមានលក្ខណៈពិសេសខុសពីមនុស្សធម្មតាអញ្ចឹងក្មួយឯងក្នុងការគិតអត្ថផលដាក់ពូស្មើនឹងក្មួយឯងមិនត្រូវទេពូមិនមែនក្មួយឯងទេក្មួយត្រូវយល់ហេតុផលនៃអ្នកបំភ្លឺវាត្រូវតែមានលក្ខណៈពិសេសជាងគេឲ្យក្មួយឯងធ្វើប្រធានខេតតើក្មួយឯងមានលក្ខណៈពិសេសជាងគេមានសមត្ថភាពយល់ហើយបើមិនអញ្ចឹងទេធ្វើមិនកើតទេសមត្ថភាពនៃអ្នកបំភ្លឺឡើងវិញចុះពីព្រំលោកមកបំភ្លឺឡើងវិញនៅមេរៀនប្រពុតឬមកដឹកដៃក្មួយឲ្យរៀនប្រតិកម្មទល់នឹងភាសាគឺពូមានសមត្ថភាពបានឃើញរឿងចម្លែកចម្លែកដែលមិនមែនជារឿងចៃដន្យទេគឺជាសមត្ថភាពរបស់ព្រំរសាលោកតម្រងយល់ទេពេលមួយនឹងពូវិបស្សនាទៅពូបានឃើញពូពិបាកប្រាប់មួយឯងថាបានឃើញនឹងឃើញយ៉ាងម៉េចណាអាហ្នឹងដែលពូនិយាយថាសមត្ថភាពរបស់ព្រំរសាលោកនោះវាក្មួយឯងវាមិនអាចឃើញចុងបានដល់ពេលអញ្ចឹងពូនិយាយថាឃើញក្មួយឯងសម័យថាបែបយោសពអញ្ចឹងបែបឃើញភ្នែកអញ្ចឹងអញ្ចឹងថាវាមិនចុងទេខួរឆ្អឹងខ្នងហ្នឹងវាល្វីហូររੂរੂទៅក្នុងក្បាលពូនឃើញរូបមកគឺជាប្រស្នាដែលដាក់ឲ្យព្រំរសាលោកហ្នឹងបានយល់ថាវាមិនដើម្បីឲ្យពូនឹងអាចបំភ្លឺមានប្រពុតបានយល់ទេហើយច្រើនដងណាស់ពូឯកសារដែលពូអាចយកមកបញ្យលក្មួយបានរហូតដល់សប្តាហ៍ថ្ងៃហ្នឹងគឺគ្មានទុកឯណាទុកតែគួរជាក្នុងពូហ្នឹងគឺថាមកយប់មួយថ្ងៃទៅមួយថ្ងៃគឺថាអាខ្សែហ្នឹងទៅតម្លាក់មកអញ្ចឹងឲ្យពូដឹងមុនខ្សែហ្នឹងតម្លាក់មកគឺមិនបានទេក្មួយឯងត្រឡប់ទៅវិញណាបាច់មើលអីច្រើនទេមើលត្រឹមតែពូបំភ្លឺមេរៀនប្រពុតនឹងឡើងវិញចាប់ពីកម្មមកក្មួយឯងមើលមេរៀនរត់ដឹកដណ្ដំដូចពីថ្នាក់ទី1ទី2ទី3អញ្ចឹងពូគួរតែចេះអាមុនចេះឥឡូវនេះរឿងឥឡូវនឹងនៅពេលមុននោះប៉ុន្តែអត់ទេគឺថាពូនឹងមានអារម្មណ៍ថាពូដូចម៉ាស៊ីនចាក់នេះ
ពូដូចមិនម្ចាស់ការខ្លួនឯងបានទេគឺថាគេប្រើពូនឹងសម្រាប់តែដឹងអារឿងរបស់គេនៅលើនោះយល់ទេដោយអាយ៉ងចឹងអញ្ចឹងបានពូថាពូមិនមែនជាអកនិតកព្រំទេពូជារូបអាយ៉ងរបស់អកនិតកព្រំយល់ទេអកនិតកព្រំអាយុ64000ផែនដីមួយឯងគិតឲ្យយល់វាមិនទាន់ងាប់ទេងាប់អញបានវាប្រែកលាយល់ទេរបៀបនៃការប្រែកលាគឺអញ្ចឹងមិនមែនទ្រូងទុំឆាងប្រែកលាទេគឺប្រែកលាគឺទៅចាប់ជាតិយល់ទេជាកូនអ្នកស្រែអីណាទៅអញ្ចឹងហ่ะយល់ទេមិនប្រែកលាត្រឡប់ខ្លួនដូចយក្សលខោនទេយល់ទេថ្ងៃមួយហ្នឹងពូដេកវិបស្សនាហ្នឹងតាមគួរចង្ក្នុងពូរੂទៅក្បាលពូនឹងឃើញឃើញដូចពូមកចការអញ្ចឹងពូមកចការពូមានអារម្មណ៍ថាពូនឹកបងនឹកប្អូនណាពូមកចការនឹកបងនឹកប្អូនអញ្ចឹងនឹកបងនឹកប្អូនមកដល់ចការចិត្តតែអត់មានមនុស្សលេងអត់មានមនុស្សអត់មានមនុស្សស្ងាត់ឈឹងខ្ញុំឯងគិតមើលក្នុងអារម្មណ៍ខ្ញុំឯងយ៉ាងម៉េចទៅស្ងាត់ឈឹងអញ្ចឹងពូស្រឡាញ់មើលជុំវិញទាំងអស់អត់មានមនុស្សមួយតែណាអស់លីងហើយពូមានអារម្មណ៍ថាមនុស្សទាំងអស់នោះទៅបាត់អស់ហើយអត់មានគ្រាន់តែទៅត្នេះទៅត្នោះមកផ្លែតហើយមកវិញទេគឺទៅបាត់អស់ហើយស្ងាត់ឈឹងពេលនោះពូសេចទឹកពូសេចទឹកពូលោកដៃយកកែវនៅលើតុនោះត្នោះពូលោកដៃទៅកែវនោះទៅយកទៅចាក់ទឹកដើម្បីផឹកដល់ពេលពូលោកដៃកាន់ទៅកាន់បានកាន់ទៅកែវរូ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 វាដូចអត់ស្ដាប់ពូវាអត់ស្ដាប់ពូហ្មងពូលោកដៃកាន់ចានកាន់អីកាន់អីកាន់ហូបបាយនោះបាយស៊ីអត់បានខ្មួយឯងក្នុងអារម្មណ៍ខ្មួយឯងគិតមិនខ្មួយឯងយល់អារម្មណ៍ហ្នឹងឯងខ្មួយឯងយល់អារម្មណ៍ដែលយើងមកមនុស្សមកផែនដីគេអត់ដឹងដូចថាគេទៅអស់ហើយហើយយើងយកអីបន្តិចក៏អត់បានយើងកាន់អីបន្តិចក៏អត់បានវាអត់នៅក្រោមបង្គាប់បញ្ជារបស់យើងខ្មួយមានកម្លាំងរស់ឯងយល់ទេអាគេទៅបាត់ឯងពិបាកក្នុងអារម្មណ៍មួយយ៉ាងហើយដល់ពេលលោកដៃកាន់អីយើងកាន់បានរស់កើតដែរយល់ទេពូ3ថ្ងៃពូគិតយល់ណាពូគិតយល់ហើយ3ថ្ងៃពូដេកយំពូថាពិភពលោកទៅទីដល់ពេលពូដេកយំអញ្ចឹងទៅវាធ្លាក់ក្នុងអារម្មណ៍ហ្នឹងគួរចឹងក្នុងធ្លាក់មកឲ្យពូមើលឃើញសង្គមវិញសង្គមមនុស្សចុះទៅឃើញផ្សារឃើញអីធំណាស់អូពីក្រោយខ្នងគឺថាតតិប៉ិនលោកឯងមើលឃើញមនុស្សចាច់ដល់ពេលទៅក្រោយខ្នងតតិទៅមកពូយំមកដល់ពេលហ្នឹងពូមកខាងក្រោយខ្នងម្ដងទៀតពូថប់ពូឃើញខ្នងមនុស្សហ្នឹងគឺដោយរូបគ្របភ្លីយ៉ាង33ដាក់ផ្គុំគ្នា33រូប33ដល់ពេលអារូប3បាន1យល់ទេ3បាន1ដល់ពេលអញ្ចឹងអា3ហ្នឹងអាបាន1ហ្នឹងយកទៅផ្គុំ3ទៀតបាន1ទៀតយល់ទេ
ហើយអាមួយហ្នឹងបាន3ទៀតគុំទៀតអញ្ចឹងទាំងអស់ដូចយើង scroll ឥឡូវរូបផែនដីយើងណា scroll ឲ្យវារុញទៅឆ្ងាយទៅឃើញ galaxy រុញទីមកចិត្តមកឃើញតែទៅមកឃើញអញ្ចឹងវាអត់មាននៅក្នុងអំណាចនៃការគ្រប់គ្រងរបស់យើងទេយល់ទេដល់ពេលអញ្ចឹងពូមានអារម្មណ៍ថាទៅទេជីវិតអត់ន័យទៅទេយល់ទេដល់ពេលក្រោយមកទៀតហ្នឹងបានពូគិតដឹងថាលោកីហ្នឹងយើងបានត្រឹមតែធ្វើទេតួទាំងអស់បានត្រឹមតែធ្វើទេបញ្ហាក៏កម្មរៀបចំយល់ទេបញ្ហាកម្មរៀបចំដើម្បីឲ្យហែងបានធ្វើយល់ទេហើយប្រតិកម្មទល់នឹងបញ្ហានោះយល់ទេហើយប្រតិកម្មទល់នឹងបញ្ហានោះហើយលទ្ធផលនោះក៏កម្មរៀបចំទៀតហែងបានត្រឹមតែធ្វើទេអាបញ្ហាដែលបង្កើតមកក៏កម្មដល់ពេលលទ្ធផលក៏កម្មហើយមានសង្ឃឹមឯងក្នុងអារម្មណ៍ខ្លួនឯងហើយអង្គឃឹមលិញរាល់ថ្ងៃមនុស្សទៅចាក់ធុងបាសចុចចាក់ចឹងបានចុចទឹកចឹងបានចុចអីចឹងបានមានកម្លាំងធ្វើយល់ទេប៉ុន្តែសភាពពិតវាអត់ទេហ្គេមលូកៃយល់ទេហ្គេមប្រតិកម្មទល់នឹងភាសាកលាបៈចេះទៅវិលមកយល់ទេចេញបញ្ហាមកគ្រប់ផ្ទះគ្រប់តំបន់គ្រប់កន្លែងទាំងអស់ពេញពិភពលោកឲ្យតួនឹងដើម្បីដោះស្រាយយល់ទេដោះស្រាយគឺមើលភាសានឹងឬភាសានឹងគិតទៅឲ្យយល់ពីភាសានឹងរួចប្រតិកម្មជាពាក្យសម្ដីជាកាយវិការជាការងារជាស្អីនឹងដើម្បីទល់នឹងភាសានឹងបាល់បោះទៅផ្ទប់នឹងជាងពងបានវាឡងវិញប្រតិកម្មយល់ទេភាសាទាំងអស់ត្រូវចូលតាមទ្វាចូលតាមទ្វាវិញ្ញាណនេះអត់ទាន់ទៅដល់ខួរឯងចូលតាមទ្វាវិញ្ញាណហ្នឹងទៅនាំឡើងទៅលើទៅខួរយល់ទេនាំឡើងទៅតាមផ្លូវអារម្មណ៍ត្រូវទៀតតាមផ្លូវអារម្មណ៍ខុសងាប់យល់ទេគិតហេតុផលអត់បានយល់ទេព្រោះអញនៅចំហេតុអារម្មណ៍អញនៅចំហេតុនោះឲ្យតែហេតុណាខូចប្រយោជន៍អញគឺរុញចេញអត់ព្រមទទួលកំហុសទេយល់ទេឲ្យតែអាណាចំណេញគឺយល់ហូតឲ្យតែមុខមាត់អីវាគេសរសើរចង់បាននំហូតយល់ទេអញចំកន្លែងហេតុហេតុផលហេតុផលគេវិភាគហេតុផលហេតុផលឯងអញទៅចំហេតុឈរក្នុងអារម្មណ៍យល់ទេដល់ពេលអញ្ចឹងវាគិតហេតុផលបានទេវាប្រតិកម្មទល់នឹងភាសាអត់បានទេហ្គេមនឹងគេលេងអញ្ចឹងយល់ទេមនុស្សរាល់ថ្ងៃវាអត់គិតថាលោកីជាហ្គេមវាគិតថាលោកីមែនតែនមែនតែនវាដំណើរការទៅតាមការចង់បានរបស់មនុស្សការថែទាំរបស់មនុស្សដូចយើងថែទាំបរិស្ថានអញ្ចឹងទៅវាបានយូរយល់ទេផែនដីនឹងក្រលាយយល់ទេប៉ុន្តែនោះអត់ទេគឺថាពីឥឡូវទៅ2000
500ឆ្នាំទៀតត្រូវលាយលាវាអត់ដំណើរការទៅតាមយើងខំថែរក្សាទេយល់អត់ពូហ្គេមយល់ហើយយើងទាំងអស់គ្នាជាទូហ្គេមហ្នឹងបានត្រឹមតែធ្វើទេគិតទៅឲ្យធ្វើទៅយល់ហើយចំពោះបញ្ហានិងលទ្ធផលគឺកម្មរៀបចំទាំងអស់យល់អត់អានហ្នឹងឲ្យអស់សង្ឃឹមហ៎អង្ឃឹមលីងហ៎កលាបកវិលមកបង្កើតវិញ្ញាណវិញ្ញាណចាប់ផ្ដើមយល់សមឃើញសបកជាវាដល់ឃើញសបកទៅសបកហ្នឹងបង្កើតសលាយតនៈបង្កើតបហោងយល់ទេបហោងហ្នឹងឃើញភាសាតាមពិតភាសាអត់មានទេយល់ទេប៉ុន្តែវិញ្ញាណវាយល់សពឃើញព្រោះកម្មมันអាចខ្លាចជាលោកីបានទេយល់ទេកម្លាំងធាតុមិនអាចខ្លាចជាធាតុបានធាតុនិងកម្លាំងធាតុខុសគ្នាឆ្ងាយណាស់ណាកម្លាំងកើតចេញពីកលាបវិលកម្លាំងកាលណាកលាបឈប់វិលអស់កម្លាំងលីងអានេះជាសភាពលក្ខណៈរបស់កម្លាំងគឺអញ្ចឹងចំណែកធាតុវិញនេះមានណាវិលណាយល់ទេតើធាតុនឹងកើតមកពីកម្លាំងធាតុបានទេអត់បានទេគិតទៅនឹងឲ្យយល់បានហើយយល់ធោះបានធោះគឺកម្មបង្កើតលោកីកម្មបង្កើតធាតុតើវាបង្កើតយ៉ាងម៉េចហើយគិតឲ្យឃើញថាកម្មមិនអាចបង្កើតធាតុបានទេម៉ាគីឡូម៉ែត្រមិនអាចបង្កើត1គីឡូក្រាមបានទេ1គីឡូម៉ែត្រប្រវែងយល់ទេប្រវែងហើយធ្វើម៉េចឲ្យបានថ្លឹងមកជា1គីឡូក្រាមបានកម្មคล้ายមកជាធាតុនេះបានដែរអត់បានទេគិតឲ្យយល់ទៅនឹងបានយល់ធោះបានគាត់កម្មស្គាល់ធាតុយល់ទេតើមិនស្គាល់កម្មមិនស្គាល់ធាតុធាតុអីយល់ទេអញស្គាល់កម្មស្គាល់ធាតុអីទេធាតុអីអញមិនស្គាល់អារម្មណ៍អញហ្នឹងមិនស្គាល់អារម្មណ៍អត់អញមិនទេអាមិនស្គាល់អញមិនស្គាល់អារម្មណ៍អត់អញអញហើយយល់ទេអារម្មណ៍អញរួចហើយយល់ទេវាអត់ខ្វល់ថាទៅណាទេវាគិតតែប្រឹងធ្វើបន់ឡើងឋានសួគ៌វាដំណើរធម្មជាតិវាអត់អញ្ចឹងណាវាអត់មានធ្វើបន់ឡើងឋានសួគ៌បានទេអញ្ចឹងមិនប្រពុតនិយាយនឹងព្រះអានន្ទណាឃើញធ្វើបន់ធ្វើអីធ្វើពិធីអញ្ចឹងណាប្រពុតនិយាយថាម៉េចឋានន្ទនោះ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 ពិធីបន់អ្នកស្រុកយល់ទេអ្នកស្រុកអ្នកមយលការអីមិនដឹងតំណាធម្មជាតិប្រពុតទៅយ៉ាងម៉េចបន់នឹងបន់អ្នកស្រុកអាខ្លះកាប់គូកាប់អីសែនអាខ្លះមិនសែនទេហែកឋិនថែអីចឹងទៅអាខ្លះអីចឹងទៅបុណ្យអ្នកស្រុកយល់ទេហើយពពុទ្ធថែមទៀតថាបុណ្យថោកទៀតបុណ្យម៉ែវាអីអញ្ចឹងបុណ្យដើម្បីខ្លួនឯងអញ្ចឹងតែអាណាធ្វើបុណ្យដើម្បីខ្លួនឯងទេយល់ទេបើយើងឲ្យឲ្យតំងឲ្យតំងបុណ្យអានោះបុណ្យគឺថាឃើញគេអាណិតឲ្យតំងអានឹងវិញ្ញាណយល់ទេហើយក្នុងអារម្មណ៍វាអត្តាគឺតាធ្វើអីទាំងអស់ដើម្បីខ្លួនឯងហើយវាថាវាធ្វើបន់វាឈួតដែរស្រឡាញ់គេដើម្បីខ្លួនឯងគូខ្ញុំស្រឡាញ់ហើយស្រឡាញ់ហើយស្រឡាញ់គេដើម្បីខ្លួនឯងយើងស្រឡាញ់របស់ដែលគូឲ្យស្រឡាញ់មានតម្លៃដែលគូឲ្យស្រឡាញ់
មនោសញ្ចេតនាមើលថែគ្នាយល់ទេមើលថែគ្នាពេលណាអស់តម្លៃលែងស្រឡាញ់កើតទេស្រឡាញ់កើតពីស្រឡាញ់មកតម្លៃយល់ទេមិនស្រឡាញ់ដើម្បីយើងណាយល់ទេមើលថែមនោសញ្ចេតនាយល់ទេដល់អស់តម្លៃគួរឲ្យស្រឡាញ់លែងស្រឡាញ់ហ្នឹងវិញ្ញាណគិតហេតុផលហើយយល់អានោះឲ្យវិញ្ញាណដឹងប្រតិកម្មទល់នឹងភាសានោះទៅហ្គេមនេះជាហ្គេមប្រតិកម្មទល់នឹងភាសាភាសាគឺអ្វីៗដែលវិញ្ញាណដឹងតាមទ្វារទាំង5ដឹងតាមភ្នែកគឺរូបដឹងតាមត្រចៀកគឺសំឡេងយល់ទេដឹងតាមចមុះគឺក្លិនដឹងតាមទ្វារទាំង5ភាសាភាសាគឺអ្វីៗដែលវិញ្ញាណដឹងតាមទ្វារទាំង5យល់ទេរួចត្រូវនាំយកភាសាហ្នឹងឡើងទៅទ្វារគូអ្នកឡើងទៅហ្នឹងវាមានផ្លូវអារម្មណ៍ខុសនិងផ្លូវអារម្មណ៍ត្រូវយល់ទេឡើងទៅទ្វារគូដោយសារវិញ្ញាណដឹងភាសានោះជាអារម្មណ៍វាមិនមែនដឹងគោកដោយមីសូហ្វីទេសូហ្វីមនុស្សយន្តនោះយល់ទេវាអត់មានអារម្មណ៍ដោយកុំព្យូទ័រយើងដាក់ទៅវាយអសរទៅខុសត្រូវដឹងអស់វាដឹងខុសដឹងត្រូវប៉ុន្តែមិនមែនដឹងខុសដឹងត្រូវជាអារម្មណ៍ទេយល់ទេនេះដោយសារវិញ្ញាណដឹងភាសានោះជាអារម្មណ៍យល់ទេនៅលើទ្វារវិញ្ញាណដឹងភាសានោះជាអារម្មណ៍នៅលើទ្វារយល់ទេផ្លូវអារម្មណ៍ផ្លូវគិតមានអារម្មណ៍សុបាយចិត្តពិបាកចិត្តផ្លូវអារម្មណ៍ហ្នឹងផ្លូវអារម្មណ៍មិនផ្លូវទ្វារទេយល់ទេផ្លូវទ្វារនេះឧបាទានវាការប្រកាន់របស់វិញ្ញាណនៅទ្វារហៅថាឧបាទានយល់ទេការប្រកាន់របស់វិញ្ញាណនៅនឹងផ្លូវអារម្មណ៍ហៅថាទិដ្ឋិយល់ទេសកាយយទិដ្ឋិយល់ទេកុំឲ្យមានផ្លូវអារម្មណ៍នោះមានអញព្រោះយើងជារបស់មួយដែលមានវិញ្ញាណទុកមកលេងហ្គេមទេហ្គេមដោះកងទុកទេត្រូវរស់នៅឲ្យត្រូវកម្មវិធីហ្គេមគេអញ្ចឹងមិនចាស់ចាស់គាត់ថារស់នៅឲ្យត្រូវនឹងកន្លងកម្មមកកូនបានមកដោយធម៌របស់ដែលបានមកដោយធម៌ចាំយកកូនយល់ទេរស់ឲ្យត្រូវនឹងកន្លងកម្មដោយសារវិញ្ញាណដឹងភាសានោះជាវេទនានៅនឹងទ្វារអារម្មណ៍អញអារម្មណ៍ផ្លូវអារម្មណ៍កើតអញនៅផ្លូវអារម្មណ៍កើតអញហើយកើតការចង់បានតណ្ហាកើតការចង់បានចំពោះភាសាណាដែលជាសុខវេទនារុញចេញចំពោះភាសាណាដែលជាទុក្ខវេទនាបើគេនិយាយសារពីអញអូខេយល់ទេរួចហើយបានដាក់ក្បាលឡើងទៅនាំភាសាឡើងទៅខួរក្បាលដើម្បីគិតវិភាគរកហេតុផលយល់ទេរួចប្រតិកម្មទៅនឹងភាសាប៉ុន្តែដោយអារម្មណ៍អញកើតលើផ្លូវអារម្មណ៍តណ្ហាមានហើយក្នុងផ្លូវអារម្មណ៍គិតហេតុផលអត់កើតទេរកខុសរកត្រូវមិនឃើញទេប្រតិកម្មទៅនឹងភាសាអត់ត្រូវទេនៅរួយល់ទេងាប់ហើយមិនមែនកើតមកវិញទេណាងាប់ហើយមិនមែនសូន្យទេណា
បែកសបកសាងនេះទៅនៅសបកសោយទៅមកយល់ទេហើយគិតមើលមកនៅឋានមនុស្សលោកនេះហើយរោអីរោទ្រពរោសម្បត្តិរោអីរោបានទៅរស់ឥឡូវយល់ទេនិយាយគ្នាខាងដើមមួយឆាននោះថាហែងបានតែធ្វើទេនោះយល់ទេហែងបានតែធ្វើទេអានេះបញ្ហាដែលដាក់មកសម្រាប់តួអង្គនីមួយនីមួយដោះស្រាយនឹងក៏កលាបវិលមកចេញបញ្ហាយល់ទេហើយដល់ពេលហែងប្រឹងដោះស្រាយទៅលទ្ធផលយ៉ាងម៉េចយ៉ាងម៉េចកម្មទៀតឯណាឯណាឡើងស្ថិតនៅក្រោមអំណាចនៃការប្រឹងរបស់ហែងយល់ទេហែងបានធ្វើកម្មទុកពេលហែងធ្វើនោះហើយទៅសោយទៅហ្គេមច្បាស់ទេយល់ទេហ្គេមច្បាស់ទេយល់ទេយើងអត់គ្រប់គ្រងបញ្ហាអត់គ្រប់គ្រងលទ្ធផលផងហើយឯងសោយទៅនរក់ទៅព្រឹត្តឯងទៀតអត់គ្រប់គ្រងអីបានទេពូអត់ឃើញគ្រប់គ្រងអីអត់បាននោះហើយអានោះហើយអរិយសច្ចៈទី1ពលជីវិតជាទុកវាអត់បានការអីយល់ទេសំខាន់ណាស់អានោះក្មួយដើម្បីអីដើម្បីឲ្យផ្លូវអារម្មណ៍ត្រូវយល់ទេកាលណាពលអរិយសច្ចៈទី1ត្រូវមានន័យថាភាសាដែលហែងឃើញដែលហែងពលទៅតាមទ្វារទាំង5ហ្នឹងអារម្មណ៍ហែងដឹងភាសានឹងសពូនលែងត្រីត្អាតយល់ទេដល់ពេលលែងត្រីត្អាតបាត់តណ្ហាយល់ទេបាត់តណ្ហាផ្លូវអារម្មណ៍ត្រូវភាសាដែលវិញ្ញាណដឹងជាវេទនានៅនឹងទ្វារនំដេរិចទៅក្បាលហ្មងអត់មានតណ្ហាអត់មានអារម្មណ៍អញយល់ទេផ្លូវអារម្មណ៍ត្រូវអើផ្លូវអារម្មណ៍ត្រូវរស់ក្នុងលោកឯងរស់យល់ទេគឺថាអ្នកមានផ្លូវអារម្មណ៍ត្រូវនោះអ្នកបានស្ដាប់ធម៌ជួបពុទ្ធឬជួបព្រំនាសាលោកបានស្ដាប់ធម៌នោះយូរយូរបានមួយឯងគិតមើល8000លានអ្នកទូទាំងពិភពលោកហើយមានសំណាងឯងអញ្ចឹងបាននិយាយតាគាត់និយាយថាកូនឯងមានសំណាងណាកើតជំនាន់នឹងគាត់ដឹងថា2500ឆ្នាំហ្នឹងមានអ្នកមានបុណ្យចុះមកបំភ្លឺឡើងវិញកូនឯងកើតតាន់សម័យហ្នឹងសំណាងណាបានតាន់អ្នកមានបុណ្យហើយគិតមើលមនុស្សសង្ឃ័យថាអ្នកមានបុណ្យគាត់ឲ្យអីមើលប្រពុតទៅឲ្យអីឲ្យធម្មទានហ្នឹងអញ្ចឹងអញមកក៏ឲ្យធម្មទានហ្នឹងដែរបើអញឲ្យរបស់របរហើយចាំបាច់អញឲ្យគណៈបព្វប្រជាជនគេឲ្យយល់ទេប៉ុន្តែហើយនឹកឃើញដល់នឹកឃើញរបស់របរហើយនឹកឃើញអ្វីអ្វីទាំងអស់ហើយយល់បានទេគឺកម្មរៀបចំទេអញ្ចឹងហើយត្រូវនឹកឃើញថារបស់របរទាំងអស់ហ្នឹងកម្មរៀបចំទុកមកឲ្យហើយលេងហ្គេមទេដោយហើយលេងបែរឡុកបែរឡោអញ្ចឹងហ៎យល់ទេទុកឲ្យហើយមកលេងត្រាំគ្នាជ្រោះគ្នាត្រាំលុយត្រាំដីត្រាំអីគ្នាហ្នឹងអញ្ចឹងពេលហើយតដើមភ្លាមហើយនឹកឃើញអាហ្នឹងភ្លាមអូអញធ្លាក់ចូលតាក់ហ្គេមយល់ទេរឿងដែលត្រូវយកបានត្រូវយកដូចថាយករបស់ដែលគួរយកគឺយើងយកទៅដោះស្រាយអីអីយើងមិនមែនយកដោយតណ្ហាគឺថាយកស្រឡាញ់យល់ទេយកមិនដឹងយកពុលបើយើងយកដឹងព្រោះយើងមានគោលដៅច្បាស់លាស់ក្នុងអារម្មណ៍យើងថាយើងយកទៅធ្វើអីយល់ទេដូចពូអញ្ចឹងពូយកមកធ្វើចកាធ្វើអីឲ្យកូននៅអញ្ចឹងពូមានអំវិញហ្នឹងភ្លឺចាស់ណាស់
យល់ទេហើយមើលតាហួសសឹកអីទៅការអាណាបោកអីបោកទៅយល់ទេមានន័យថាអត់ពលយល់ទេហ្គេមនេះជាហ្គេមប្រតិកម្មទៅនឹងភាសាហ្គេមនឹងឈ្មោះហ្គេមអញ្ចឹងហ្គេមដោះកងទុកតាមពិតណាដោះកងទុកក៏ប្រតិកម្មដែរដើម្បីដោះកងទុកបានតើគិតយល់ទេប៉ុន្តែពូពយល់ក្មួយឯងយល់រួចហើយមានន័យថាដោះទិដ្ឋិរួចហើយដោះទិដ្ឋិហ្នឹងគឺដោះឲ្យមានផ្លូវអារម្មណ៍ត្រូវហ្នឹងយល់ទេសមាទិដ្ឋិនៅអង្គទី1អថង្គិកមៈមានអង្គ8សមាទិដ្ឋិនៅអង្គទី1គឺពូបានដោះក្មួយឯងឲ្យមានសមាទិដ្ឋិរួចហើយដោះទិដ្ឋិរួចហើយនៅតែដោះឧបទានដោះឧបទានមិនសម័យពូទេសម័យពុទ្ធឯងរស់នៅតាមបំណងឯងលែងងាប់ទៅនរកព្រះឯងរស់នៅតាមបំណងមានន័យថាបើមានការងារធ្វើគួរនៅនៅទីតើយល់ទេបើបើគិតថាអត់មានការងារធ្វើតើអរហន្តទៅទៅអរហន្តហ្នឹងគឺព្រះសាមេត្រីក្រោយហ្នឹង2500ឆ្នាំទៀតបញ្ចប់កម្លាំងត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមដល់ពេលនោះគឺភ្លើងឆេកាឡាឆេះផែនដីបរមណោយញាញ៉ៃដល់ពេលនោះក្មួយឯងអត់ចុះទេចុះមកឲ្យម៉េចចុះមកធ្វើអីយល់ទេក្មួយឯងនៅសុទិវាអ្នកស្ដាប់ធម៌យល់គឺអរិយបុគ្គលនៅសុទិវាទាំងអស់អង្គុយចាំត្រង់យល់ទេដល់ពេលទូបរមណោអីអស់ហើយចាប់ដើមយូយូទៅបានដុសស្មៅដុសអីដុសអីដុសអីឡើងវិញយូយូមានមនុស្សតិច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 ឡើងវិញឡើងវិញយូទៅមនុស្សឡើង180000ឆ្នាំអាយុដល់ពីសបាយពេកចុះមកនៅដល់20000ឆ្នាំសបាយពេកចុះមកដល់20000ឆ្នាំព្រះសិអមេត្រីត្រាស់ដឹងអើនោះអនុងអនុងនោះក្មួយឯងចុះមកបើពីណាចង់ទៅរហ័នអញ្ចឹងបានប្រពុតប្រាប់ថាអរហន្តអរហន្តហ្នឹងមិនងក់ក្បាលបានទេណាយល់ទេមានបែបមានបတ်គេត្រឹមត្រូវមិនដូចអានិកវ័នចង់ទៅអរហន្តប្រផ្លែតឥឡូវណាមកនេះដើររោប្រពុតជួបខ្លួនឯងដើររោខ្លួនឯងជួបប្រពុតជួបព្រះអាយមានបែបមានបတ်ស្រួលបួលណាមិនចេះទៅអរហន្តបានទេប្រពុតថាចាក់មួយថ្ងៃ100លំពេងណាហើយឲ្យគេចាក់100ឆ្នាំឲ្យតើបានទៅរហន្តហើយអានិកវ័ននេះគឺស្រួលម៉េះយល់ទេមិនទៅបានទេតតហែងបានជួបព្រះសម្មាសម្ពុទ្ធព្រោះព្រះសម្មាសម្ពុទ្ធជាកម្លាំងចុងកងកលាបវលមកកម្លាំងឲ្យចុងគេផុតដល់ពេលចុងផុតនោះបានលាស់ឲ្យហែងលែងមានឆ្អឹងកងនេះហែងឆ្ងាយឆ្អឹងកងនោះខ្សែកម្លាំងឆ្វាក់ឆ្វាក់ចងជាងជាដល់ពេលឆ្វាក់ចុងវាអត់មានអាទាញឲ្យរបូតយល់ទេអត់បានទេពូអស់ត្រឹមអនាគាព្រមអនាគាមើលឃើញពូនៅអនាគាចុងកម្លាំងធៀបសុធិវាគឺកម្លាំងធៀបទៅដល់នោះនៅពួនឋានពីលើនោះទៀតកម្លាំងសុតប្រពុតនៅចុងកម្លាំងសុតយល់ទេដល់ពេលអញ្ចឹងប្រពុតគេវូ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 គឺថាហែងនៅសុតសម្បកធម្មជាតិហ្នឹងទេយល់ទេមកជាតិនឹងបែកធ្លាយទៅលែងមានកំណើតទៀតហ្គេមគេទេ
យល់ទេទុច្ស្ដាយមិនចង់ទៅរហ័នមិនចង់ទៅអីអើយនៅនឹងទៅវល់វល់នឹងឯងហើយកំភៃទៅទៅនរុទៅពេនពពុតប្រាប់ថាមួយថ្ងៃចាក់100លំពេងចាក់100ឆ្នាំឲ្យតបានទៅរហ័នទៅមិនស្រួលទៅទេយល់ទេហ្គេមគេធ្វើអញ្ចឹងហើយពពុតនឹងជាអ្នកត្រាស់ដឹងពីដំណើរការលេងហ្គេមនឹងយល់ទេហើយព្រំរាសាលោកនឹងជាអ្នកបំភ្លឺឡើងវិញឲ្យវាដឹងខ្ពស់ដឹងទាបដឹងព្រំរាសាលោកដឹងមានប្រពុតអីផងដូចអានេះក៏វន់ថាពីណាក៏ខ្លាចជាពុតបានដែរនិយាយនោះអានិយាយគ្មានដឹងអីសោះហើយជួអាកូនសិស្សមុនជា LDP ដែរនោះទៅគ្រប់បូជាអានេះក៏វន់នោះទៀតអានោះប្រពុតថានោះគ្រប់បូជាបុគ្គលដែរមិនគួរគ្រប់មានន័យថាភ្នែកខួរឲ្យលងិតណាចុះនរោដោយគិតពីក្រោយយល់ទេហ្គេមនេះក្រៅពីដោះកងទុកនឹងដោះកងទុកគឺមិនដំបងដោះតថៈដោះតថៈពូពយលនឹងបានសមាតថៈរួចហើយត្រូវអារម្មណ៍ត្រូវរួចហើយហើយដោះតថៈរួចហើយហើយចាំដោះកងទុកនឹងចាំជួបប្រពុតទៅពេលហើយបែកសបកពីនឹងទៅគឺច្បាស់ណាស់ហើយនៅសុធិវិសតមឋានគុតព្រមមានរូប5 6 10ឋានទៀតទេវតាអីអីទៀតហើយអត់នៅនឹងទេអត់ច្បុកច្បល់នៅនឹងទេគឺព្រមសមាតថៈតាមឋាននគុតសុធិវិសគឺសត្វពពុះព្រមបានស្ដាប់យល់មេរៀនពពុទ្ធបានជួបពពុទ្ធស្ដាប់ធម៌បានសមាតថៈទាំងអស់យល់ទេក្នុងភាពជាពូអ្នកមកបំភ្លឺមេរៀនពពុទ្ធឡើងវិញពូមានសមត្ថភាពអាចដឹងរឿងច្រើនណាស់ឃើញច្រើនណាស់ព្រោះបើអត់មានសមត្ថភាពធ្វើឃើញចុងទេតើឲ្យពូបំភ្លឺមិនកើតមួយគិតមើលអញ្ចឹងមនុស្សគិតថាពូស្មើនឹងវៀនខំវិសាស្អីភូក្បាល1គីឡូ3ខំដូចគ្នាអាសង្ឃលេងនោះអាមិនដឹងខ្យល់អីមិនដឹងខ្ពស់មិនដឹងទាបយល់ធัวមិនស្គាល់ខ្ពស់មិនស្គាល់ទាបបោះឆ្នោតមួយស្លឹកមួយស្លឹកដូចគ្នាទេវប្បធម៌អាកៀងព្រះសំណាក់កដំនេះមីស្ទ័រសំណាក់កដំយកស្លឹកណាំស្លឹកហ្នឹងបោះជាមួយគេដែរអញ្ចឹងមិនអញធឿនយូបាយយូហើយអញឃើញហ៎អត់មានបានមកអីគុំថាអញជាព្រំនសាលោកមកដឹកនាំចលនាព្រះសម្មាសម្ពុទ្ធមកគុំជាប់ទេប្រែតបោះប្រែតអីព្រំបោះព្រំអីចុងអីបានត្រូវយល់ហ៎ហ្គេមនេះក្រៅពីដោះកងទុកគឺដោះឧបទានគឺដល់ពេលឯងរស់នៅក្នុងលោកីហាក់អត់បានដោះកងទុកគឺជាហ្គេមប្រតិកម្មទៅនឹងភាសាយល់ទេភាសាគឺជាស្អីភាសាគឺជាបញ្ហាពូភាសាគឺជាអ្វីៗដែលឯងដឹងតាមទ្វារទាំង5អញ្ចឹងបញ្ហាឯងគិតមើលឯងដឹងតាមគូតដឹងតាមមេជើងឯងមិនដឹងតាមទ្វារទាំង5យកទៅគិតនោះហើយយកទៅគិតបញ្ហានេះបញ្ហានោះអីអានោះសត្វជាអ្វីដែលឯងដឹងតាមទ្វារទាំង5ទាំងអស់យល់ទេអាហ្នឹងអញ្ចឹងបានពូចេះតែរំលឹកមួយឯងថាភាសាជាស្អីភាសាគឺជាបញ្ហាដែលឯងជួបប្រទះនោះហើយឯងប្រតិកម្មទល់នឹងភាសាមានន័យថាឯងគិតមិនខ្មិចនឹងភាសានោះបើឯងតាមផ្លូវអារម្មណ៍ខុសមនុស្សទុច្ចរិតសោយកម្មយល់ទេបើឯងផ្លូវអារម្មណ៍ត្រូវឯងគិតហេតុផលបានមនុស្សសុចរិត
ទោះបីហែងគិតខុសទោះអត់អីដែរកំហុសសុចរិតយល់ហើយមានល្អអត់មានសើកម្មទេយល់ហើយសំតប៉ែចុយម៉ែលោកីធ្វើអីវាមិនបានទេឲ្យឯងសើកម្មទៀតថាហ្គេមនេះសំតប៉ែចុយម៉ែយល់ហើយរាល់ថ្ងៃអាពួកថាលោកីពិតហ្នឹងដូចបងអាសាំងលេងរីតានេះអីហ្នឹងមួយថ្ងៃមួយគិតទៅទុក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 រកស៊ីពាក់ស្អីស្អាតក៏មិនបានវាថាអញភ្លើចឹងវាភ្លើអញ្ចឹងមនុស្សថាតែគិតថាផលល្ងងអញ្ចឹងគឺថាយើងជាវិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណគិតថាផលហើយយល់អានោះបណ្ដឹងដូចថាកម្មវាសនាអញ្ចឹងតើកម្មវាសនានិយាយធម៌រឿងអីនោះបានមានមនុស្សច្រើនមកទៅស្ដាប់ហ្នឹងគេគិតថាម៉េចនោះគិតឲ្យយល់ការពិតហ្នឹងយល់ហ៎ពូនឹងភ្លើទៅតាមពូតាមអីមិនងើបឡើងបាតកម្មទាំងអស់គ្នាទៅវាចង់ឲ្យពួក LDP នេះងើបឡើងបាតកម្មទៅមិនថាបាតកម្មនេះវាមិនបានថាអញ្ចឹងទេមិនងើបឡើងតវ៉ាទាំងអស់គ្នាទៅចេះតែឲ្យពូវិញវិញនាំទៅមីលីដាមីលប់ថ្ងៃទេវិញយល់ហ៎ធម្មនេះល្ងងវាអញ្ចឹងយ៉ាងណិតពូឲ្យវាទៅនិយាយអាសាំងលេងយ៉ាងណិតហ្នឹងអង្ការពីមុនអាពីរអ្នកនឹងមានរឿងអីគ្នាវាស្រាប់ស្រឡាញ់ស្រាប់អីគ្នាអញ្ចឹងហើយពូដឹងយ៉ាងណិតវាប្រកែណាស់វាប្រកែនិយាយណាស់ដល់ពេលពូដេកគិតយប់មិញទៅពូគិតថាយ៉ាងណិតល្អតាំងពីដើមមកយល់អាសាំងលេងហ្នឹងដឹងដោយមិនគិតហេតុផលតាំងពីដើមមកពូគិតចំណុចមួយមួយមួយអូយតាមពិតយ៉ាងណិតមិនខុសទេតាមពិតមិនខុសទេយល់ទេប៉ុន្តែពូកាលនោះវាមានរឿងអញ្ញែញ៉ៃពេកដល់ពេលពូចង់ផ្ដាច់ពីគ្នាចេះឲ្យវាឲ្យចេះស្លាស់ទៅទុករឿងហ្នឹងអានឹងទាំងអស់ទុកឲ្យយ៉ាងណិតវានិយាយខ្លួនវាទៅដល់ពេលល្ងាចមិញវាមិនសេកមកពូពូតាំងពីថ្ងៃម៉េះពូទ្រាំមិនបាននឹងភាពប្រភ្លឺរបស់អាសាំងលេងពូទ្រាំមិនបាននឹងភាពប្រភ្លឺរបស់លីដាបងអាសាំងលេងឌីលយ៉ាណិតសពគ្រប់មីស្រីអីមីស្រីអីទៅចឹងទៅណាហើយយ៉ាណិតនឹងវាប្រាប់ថាពូខ្ញុំមកទ្រាំបានទាំងអស់ព្រោះខ្ញុំឃើញទឹកភ្នែកពូទៅរកខ្ញុំដើម្បីឲ្យទៅជួបបងសាំងលេងខ្ញុំឃើញទឹកភ្នែកពូមិនបានទេដល់ពេលគេជេរមកខ្ញុំទៅឃើញថាធ្វើដើម្បីពូអត់អីទេអត់បញ្ហាទេខ្ញុំចេះធ្វើមិនអោយតើបានជួបនិយាយបងសាំងលេងឲ្យបានទៅជួបពូតែប៉ុណ្្នឹងទៅខ្ញុំជាប់ភារកិច្ចខ្ញុំហើយដល់ពេលសាំងលេងនឹកឃើញថាចេះតែស្មានថាប្រតិកម្មទល់នឹងភាសាអញ្ចឹងបានប្រតិកម្មចេះតែស្មានស្មានថាគេនៅស្រឡាញ់យើងយល់ទេគេអត់ទាន់អស់ចិត្តហ្នឹងគេទៅទៀតស្រីថោកទៀតអីយល់ទេហើយវាគ្មានត្រូវចិត្តទេណីមកតិចណាគ្នាមិនដីអីបើមានកូនផែកន្លោះកំមុំហីអញនិយាយពលឹសទីចុះវាយូរហើយហើយគុំចេះគិតហេតុផលចុះមនុស្សយូរហើយបើតាមយើងតាមតាំងពីយូរហើយយល់ហើយគេមិនដែលទៅតាក់តងអីផងមិញគិតហេតុផលយល់ហើយអញ្ចឹងបើទៅទៀតហ្នឹងប្រហែលមានពីណាប្រើមកអីយ៉ាយ៉េបានត្រូវយល់ហើយទៅថាគ្នាចង់វាថាអីថាទៅចំមុខក្រាស់ខ្ញុំវាមានឈ្មោះជាស្រីថោកហើយ
ថោកសល់បន្តិចតួយថោកប្រហើយយ៉ាងណាស់វានិយាយសោចជាខ្ជិលថ្លៃថោកតិចសល់ប្រហែលគាត់ថែមគាត់ថែមឲ្យថោកប្រហើយទៅពុកវានិយាយសោចនិយាយសោចដល់ពេលវាមើលទៅឃើញឃើញពូនិយាយថាដូចហួសហេតុពេកទេវាទ្រាំបានទេវាថាវាទ្រាំមិនបានទេមើលពូអានសំនេរវាស្ដាប់ពូប្រាប់វាថាឥឡូវចិត្តវាទេពូក្មួយសុំពូនិយាយរឿងក្មួយនឹងគាត់ទើបក្មួយស្លាប់ទៅបាត់ផ្នែកចិត្តគាត់ប្រៃផ្សៃពេកហើយពូក្មួយមិននិយាយនេះរកខុសរកត្រូវដើម្បីខ្លួនឯងទេហើយក៏មិនមែននិយាយដើម្បីវាប្រហាគាត់ដែរពូយល់អារម្មណ៍នឹងអត់មែននិយាយដើម្បីខ្លួនឯងទេហើយក៏មិនមែននិយាយដើម្បីវាយប្រហាគាត់ដែរមួយគ្រាន់តែចង់ទាញអារម្មណ៍គាត់ឲ្យគិតថយក្រោយថាគាត់ខុសតាំងពីរឿងខ្ញុំមកគាត់ខុសគាត់គួរឲ្យមើលងាយណាស់ពូក្មួយគោរពចិត្តមនុស្សមនុស្សគួរឲ្យស្រឡាញ់គឺចិត្តនឹងឯងមនុស្សគួរឲ្យស្រឡាញ់គួរឲ្យគោរពគឺចិត្តនឹងឯងតែគាត់ធ្វើឲ្យក្មួយអស់ការគោរពលើគាត់ហើយពូស្គាល់អារម្មណ៍នឹងស្គាល់អារម្មណ៍ដែលវានិយាយមិនមែនគឺដើម្បីនៅស្រឡាញ់គេទេយល់អត់តិចវានិយាយអញ្ចឹងទៅឃើញវានិយាយហ្នឹងយើងច្រឡំទៀតណាថាវានៅពាក់ព័ន្ធអីដល់យកគេមិនបានទៅនិយាយក្តៅក្រហាយវាអត់អញ្ចឹងទេអារម្មណ៍នឹងគិតឲ្យយល់ពីអារម្មណ៍វាគឺអារម្មណ៍វាដូចថាទល់នឹងអាសង្ឃលេងវាកើនពេកណាវាលើពេកណាថាខ្លួនឯងត្រូវរហូតណាវាចង់ឲ្យអាសង្ឃលេងនោះដឹងថាវាខុសខ្លួនវាខុសអើអញមានអារម្មណ៍នោះដែរអញមានអារម្មណ៍ចង់ដែរដល់ពេលយានិតនិយាយមកអញនិយាយថាត្រូវខ្លួនឯងមានអារម្មណ៍នោះត្រូវខ្លួនឯងនិយាយមិនមែនដើម្បីបើកកាយរកខុសរកត្រូវដើម្បីខ្លួនឯងទេប៉ុន្តែខ្ញុំអនិតវាដោយថាកាលពីមុនគេថាវាខុសរហូតហ្នឹងហើយវាអត់មាត់វាចោលទៅរឿងហ្នឹងហើយវាមានឈ្មោះជាស្រីមិនល្អទៅសុំតែអញហ្នឹងក៏ដែរក៏អញប្រាប់ថាសង្ឃលេងកុំយកចនិតទៅហើយប៉ុន្តែកាលនោះហ្នឹងមិនមានតែរឿងប៉ុណ្ណឹងទេវាមានអញញ៉ៃទៀតពូថាខ្ជិលអញញ៉ៃក្មួយឯងមិនបាច់យកចនិតទេវាស្រឡាញ់គ្នានោះដល់ពេលនេះទៅក៏វាដាច់គ្នាទៅសង្ឃលេងវាស្អាតពូប៉ុន្តែពូមិនមែននិយាយអាសង្ឃលេងនឹងខ្លួនឯងទេណាបងវាហ្នឹងលីដាហ្នឹងវាមករើពូវាថាវាមិនចង់ឲ្យយ៉ាងនិតហ្នឹងអាសង្ឃលេងយកយ៉ាងនិតទេហើយវានិយាយអត់បានអញ្ចឹងចង់ក្រោយទៅរើពូហើយហើយវាក៏យករឿងហ្នឹងមកនិយាយមួយពូហើយពូក៏ផ្ដាច់អាសង្ឃលេងជាមួយយ៉ាងនឹងទៅដល់ពេលឥឡូវនេះបងស្រីវានេះថាចានិតហើយដឹងឯងពូតើអញហួសចិត្តហ្មងអាការនៅជាមួយគ្នាថានឹងល្អត្រឹមទៅហើយវាទៅរកអញទេដល់ពេលអញបានផ្ដាច់ឲ្យត្រឹមទៅតាមចិត្តវាចង់ហើយវាទៅជាឯងខុសវិញប្រាប់យ៉ាងនឹងយ៉ាងនឹងវាថាអូពូខ្ញុំគាត់ទៅលឺគាត់និយាយមកខ្ញុំដឹងហ្មងខ្ញុំដឹងហ្មងរឿងនោះធ្វើទាំងអស់គ្នាទេអើវាមួយអញមិនធ្វើទាំងអស់គ្នាទេស្អាប់តែឥឡូវទៅនិយាយថា
ពូនិយាយអីអីភ្ញាក់ឯងចេះចេះចេះអាសាំងលេងពូចង់ប្រាប់វាចង់ប្រាប់វាថាហែងទុកចិត្តបងស្រីហែងណាស់ហែងឃើញបងស្រីហែងខូចទេហែងឃើញទេយល់ទេអញចង់ឲ្យហែងឃើញម្ដងគិតគិតឲ្យយល់គិតឲ្យយល់ថាបងស្រីហែងមិនស្រួលទេសេចក្ដីហែងដែលផ្ដល់ព័ត៌មានដែលនៅចិត្តហែងហែងទុកចិត្តជាងគេនោះមិនស្រួលទេអញចង់គិតឲ្យវាឃើញអញ្ចឹងវាអត់ឃើញតិចសោះហ្មងយ៉ាងណឹងវាថាពូខ្ញុំគិតយូរយូរទៅខ្ញុំខ្នាញ់ណាស់គឺថាមនុស្សនឹងអត់ស្គាល់កំហុសតាំងពីដើមមកខ្ញុំនិយាយនឹងមិនមែននិយាយការពារខ្លួនទេហើយក៏មិននិយាយដើម្បីហែកកាយគាត់ដែរគឺខ្ញុំនិយាយចង់ឲ្យគាត់ដឹងថាគាត់ខុសអាហ្នឹងមនុស្សឲ្យតែនិយាយដូចយើងនិយាយពីរឿងលក្ខខណ្ឌនៃក្តីស្នេហាលក្ខខណ្ឌនៃក្តីស្នេហាវាគឺជាការស្មោះត្រង់តំណាក់តំណងប្រអីប្រពន្ធមិនលក្ខខណ្ឌវាធ្វើសមត្រង់ប៉ុន្តែរកឲ្យឃើញអារម្មណ៍នោះអារម្មណ៍លក្ខខណ្ឌមិនមែនជាអារម្មណ៍ទៀមទាទេបើអារម្មណ៍ទៀមទាឲ្យគេស្មោះយើងថោកទៀតហ่าយល់ទេប៉ុន្តែខ្ញុំនិយាយថាបងឯងមិនស្មោះនឹងខ្ញុំនិយាយពីលក្ខខណ្ឌយល់ទេមិនមែនខ្ញុំទៀមទាបងឯងស្មោះត្រង់ខ្ញុំទេហើយស្គាល់អារម្មណ៍ពីរនឹងក្បែរគ្នាយ៉ាងណត់នឹងវិញនិយាយមិនមែនដើម្បីខែកអាសាំងលេងទេហើយមិនដើម្បីរខុសរត្រូវឲ្យខ្លួនវាទេវាសោកចិត្តថាលេបព្រោះលេបថ្មចោះយល់ទេប៉ុន្តែខ្ញុំចង់ឲ្យគាត់ដឹងថាគាត់ខុសខ្ញុំខ្នាញ់ណាទាំងបងស្រីទាំងអីគាត់មិនដែរខុសសោះអញ្ចឹងខ្ញុំមានកន្លែងនិយាយឲ្យឃើញលើកោកលើកោកអញថាអញក៏អញ្ចឹងដែរវាគិតតែពីរឿងថាដូចថាអញនឹងទៅរកទៅរឿងវាហ្មងណាអញចង់ប្រាប់វាឲ្យយល់ថាម៉េចណាដោយហែងជិះពាក់លុយធនាគារអញ្ចឹងណាហើយជិះពាក់លុយធនាគារហើយអត់សងគេទេហើយវាឃើញធនាគារមកថាធនាគារមករកទៅរឿងវាគេសុំតែរស់នៅមានក្តីសុខសងវានឹងគឺថាសពគ្រប់ទាំងអស់ហើយវាបើកុំនិយាយពីវាទាំងអស់គឺវាបានសោកមកកុំនិយាយថាយើងរងថ្ងៃនឹងយើងមានកំហុសទៅចាក់ទៅរុកវាចង់តែបានតែអីសុំអាផារីគាត់អញ្ចឹងអាសាំងលេងគាត់អញ្ចឹងប៉ុន្តែវាធ្វើគេមានមើលហ៎យល់ហ៎អាវាធ្វើគេនឹងមួយហើយអាដឹងនិយាយថាម៉េចទេណាវាធ្វើឲ្យខ្លួនវាអត់តម្លៃយល់ហ៎ត្រូវតែគេលេងទុកមុខឲ្យវាធ្វើអត់តម្លៃអានោះគេនិយាយយល់ទេដោយបងប្អូនស្រោចទៅទីលុយវាមិនគេចង់បានលុយទេគិតឲ្យយល់យល់ទេប៉ុន្តែវាធ្វើឲ្យវាធ្វើឲ្យអត់តម្លៃធ្វើភ្ញាក់បើចេះទីលុយនឹងគេទីយូរហើយពូថាអញនិយាយអីក៏វាមិនវាគិតមិនយល់ថាវាខំស្អីក៏មិនគិតមិនឃើញភាសាវាប្រតិកម្មទល់នឹងភាសានឹងអត់ត្រូវយល់ទេអញថាឥឡូវបើអីមិនឃើញអីមិនឃើញបើមិនឃើញគុណអញអញនិយាយហ្នឹងមិនមែនរំលឹកគុណទេណា
គ្រាន់តែអញឲ្យវាចេះបែងចែកគុណទោសឲ្យវាដឹងខុសដឹងត្រូវយល់ទេអញថាបើមិនឃើញអីក៏ឃើញសាលាមួយដែរជាងមលៀននោះរត់តែម៉ូតូកាចជីមិនបានហើយមិនបានសាលាមួយជាងមលៀននោះយល់ទេមិនក៏មិនគិតឃើញផងបើមិនមានឈ្មោះជាអនុប្រធាន LDP នឹងទេពួក LDP នឹងវាឲ្យខ្ចីអីហើយវាជួយលុយនឹងអីកាត់សាលានឹងអីអីក៏វាប្រភ្លើមហ៎អញក្តៅហ៎ក៏វាមិនគិតដឹងផងអញតាំងពីកើតមកគួយគេជួយអញថាគេជួយអញតែបានតែ100 200 300នឹងអូអញដឹងគុណគេហ្មងទឹកចិត្តគេចាំរហូតហើយនេះសាលាមួយទាំងមូលនេះបើប៉ុណ្ណានេះនេះថាវាខ្ចីទៅធនាគារខ្លះចោះធ្វើសាលានោះក៏វាមិនគ្រប់សម្រាប់សាលានោះដែរហើយចូលបានលុយមកពីណាធ្វើឲ្យគុំគិតមើលសាលាចឹងៗនោះជាងមលៀននោះហើយខ្លួនឯងហៅតែម៉ូតូកាចាស់ជិះមួយមិនបានផងតាំងពីមីរីដាហាសាំងលេងនោះមិនគុំមិនគិតមើលយល់ទេដោយបុផាដោយអីមិនតែពូទេណាគឺចង់និយាយវាហួសហេតុពេកគេមានអារម្មណ៍ចង់និយាយដោយបុផាអីគ្នាមកពីកាន់ណាលក់ផ្ទះលក់អីបានលុយបានអីមិនចេះទិញបងខ្វះលុយមិនចេះចុះទូរស័ព្ទមក10000 20000 30000ឲ្យ6 70000ទៅដល់ពេលបុផាទៅនិយាយចង់ឲ្យបងហ្នឹងស្អប់ធរដល់ទៅយល់វិញវាថាមកចេះយកផាមកទៅកូនក្មេងយកមកនិយាយខ្ញុំកូនក្មេងយកមកនិយាយជាមួយខ្ញុំដល់ពេលអាហោលុយគេគិតតែកូនក្មេងទេអញយល់អារម្មណ៍បុផាវាជ្រុលពេកវាចង់និយាយវាក្តៅវាមិនមែននិយាយរំលឹកគុណទេប៉ុន្តែឲ្យដឹងដោយអភានេះអភានេះអភាស្រីនេះហែងគិតមើលទៅគ្នាទៅធ្វើការនៅជប៉ុនអាពួកធ្វើការនៅជប៉ុនធ្វើការអីហ្នឹងវាដែរសល់លុយប្រមាណយល់ទេហើយទិញដីដំបងដែរនោះមកចៃលុយអាភានោះ30000អាភានោះវាមានលុយឯណាវាមាន1500ទាំងទៅវារៃគ្នាក្នុង LDP នឹងអានេះ1500អានេះ1500ហើយគិតមើល1500ប្រមាណនេះ20នេះឯងបាន30000នោះចៃមុនគ្នាតតាឡើយមិនឲ្យមករៀនផងមិនឲ្យផងហើយកូននៅតែមិនឃើញគុណគេអ្នកទាំងអស់នោះសិតតែទៅនិយាយថាឲ្យបងសាំងលេងស្ដាប់ពូស្ដាប់ធေါ်អីអញ្ចឹងទៅនិយាយកុំឲ្យវាមកជួយដូចគ្មានដឹងខុសដឹងត្រូវអីបន្តិចសោះហួសហេតុពេកណាហួសហេតុពេកស្មានតែសាលាហ្នឹងធေါ်ជ្រងជ្រងហ្នឹងហែងមានលុយធ្វើដែរអូប៉ុណ្ណឹងហើយហែងគិតមិនឃើញទៀតឃើញដោយសារមុខមាត់ហែងហ្នឹងជាអនុប្រធានគណៈបក LDP ហ្នឹងទេអីបានហែងរលុយគេបាននោះគេឲ្យយកឈ្មោះអញទៅប្រើទេអីអញចង់ថាអញ្ចឹងអញអត់ចង់រំលឹកគុណទេប៉ុន្តែអញចង់ឲ្យហែងដឹងខុសដឹងត្រូវខ្សែកម្លាំងណាប្រែជាដឹងហៅថាវិញ្ញាណទោះបីលោកកៃហែងដឹងតាមទ្វារទាំង5ឃើញមនុស្សដើរទៅដាច់គ្នាយល់ទេប៉ុន្តែសភាពពិតវាខ្សែកម្លាំងប្រែជាដឹងនោះអត់ដាច់ទេយល់ទេខ្សែកម្លាំងដែលគិតដឹងគ
ិតហេតុផលហើយដឹងគឺខ្សែកម្លាំងគិតហេតុផលហើយយល់ជាខ្សែកម្លាំងវិលស្របវិលស្របតាមកម្លាំងកលបៈចេះហើយខ្សែកម្លាំងវិលបច្ចេះចេះអត់ទេដឹងសមតិដឹងតាមរឿងរឿងយល់ទេតាវាមួយរឿងវានឹងគឺថាវាមិនចង់ឲ្យគេទៅតាក់តងនឹងវាគឺថាអាណាតាក់តងនឹងវាគឺខុសខុសអារម្មណ៍វានោះប៉ុន្តែវាជាពាក់លុយធនាគារមិនឲ្យគេស្ទាហ្មងយល់ទេចង់ឲ្យស្ងប់ប៉ុន្តែខ្លួនឯងធ្វើតែរឿងកងលើគេអាត្រង់អញយល់អារម្មណ៍យ៉ាងណឹងវាថាពូខ្ញុំមិនមែននិយាយរកខុសត្រូវទេហើយខ្ញុំក៏មិនមែននិយាយចង់ញុកមាត់បើកកាយថាគាត់ខុសដែរប៉ិនខ្ញុំចង់ឲ្យគាត់ទទួលបានថាគាត់ខុសឲ្យខុសម្ដងមើលឲ្យតែដឹងថាខុសម្ដងណាគិតថាផលឲ្យតែបានម្ដងក្មួយខ្សែកម្លាំងនឹងវិលម្នាក់វិលម្នាក់ដល់ពេលក្មួយឯងចេះតែគៀគៀគិតខុសគិតត្រូវគិតខុសគិតត្រូវវិលម្នាក់ហ្នឹងដឹងដល់គិតថាផលយល់យល់ទេឲ្យវាដឹងដល់គិតថាផលយល់តែមួយរឿងស្អីក៏ដែរតែមួយរឿងដូចវាគិតថាពូអលីភីហ្នឹងដែរស្ដាប់ពូរហងៃហ្នឹងសត្វតលងើជឿតាមពូថាទឹកលិចលោកខ្លាចទឹកលិចលោកងាប់ទៅស្ដាប់ពូរហងៃត្រូវហើយត្រូវហើយខុសតែទេមកឲ្យវាគិតដឹងថាវាខុសឲ្យតែមួយរឿងគិតដឹងថាវាខុសហ្នឹងខ្សែកម្លាំងវិលមកទៅកន្លងវិញឲ្យតែខ្សែកម្លាំងវិលមកទៅកន្លងវាចាប់បានគិតទៀតហើយផលហើយផលទៅយូយូយូត្រូវតាមកន្លងនឹងវិញមកយ៉ាងនេះទៅវាចង់អញ្ចឹងវាចង់ធ្វើឲ្យអាសង្ឃលេងបានដឹងមករឿងថាវាខុសអញថាយ៉ាងនេះអញដែរអញចង់ដែរអញចង់ធ្វើអញថាឥឡូវមិនដឹងអីសោះស្លាស្លាឈោចគងនេះគុណពីណាខ្លួនឯងហត់តែម៉ូតូកាចាក់ជីមួយមិនបានផងទាំងបងស្រីទាំងវានោះអីក៏វាខ្លាំងម៉េចហើយយើងនិយាយអញ្ចឹងថាយើងលើកគុណនេះអត់ទេអញគ្មានចង់លើកគុណលើកស្អីទេអញចង់ឲ្យក្មួយគិតដឹងតាមរឿងទៅវាចេះតែដេកគិតទៀតណាដេកគិតពីរឿងកំហុសវានោះឲ្យតែដឹងដោយគិតដឹងតាមមួយរឿងក្មួយសាវជ្រាវគិតទៅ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 ខ្សែកម្លាំងវិលអញ្ចឹងអញ្ចឹងអញ្ចឹងមិនបងខ្សែកម្លាំងវិលចេះដល់ពេលវាមកគិតឃើញអាដឹងអាខុសត្រូវណាវាគិតឃើញកំហុសវាហ្នឹងគិតមួយរឿងរឿងរឿងទៅមកលូគិតទេលោកគិតទៅបើលោកគិតទៅឃើញតែខ្លួនឯងខុសតើវាទទួលហើយឃើញមានលោកគិតទៅយល់ទេអញ្ចឹងបានថាហ្គេមនេះជាហ្គេមច្បាំងជាមួយខ្លួនឯងមិនច្បាំងមួយគេទេឥឡូវអញប្រាប់ថាអើចែកទៅហែកទៅយ៉ាងណិតហែកធ្វើមិនធ្វើទៅហែកយល់ធោះហើយវាចង់និយាយប្រាប់ថាវាចង់និយាយប្រាប់ពីអារម្មណ៍វាណាថាវានិយាយមិនមែនចង់រកខុសរកត្រូវទេពូទី1ទី2មិនមែនចង់បំបាក់មុខគាត់ទេគឺចង់ឲ្យគាត់ដឹងថាគាត់ខុសយល់ទេអញថាអញយល់យ៉ាងណាបើអញយល់បានណាអារម្មណ៍ហ្នឹងណាអណាក៏យល់បានដែរអញយល់អញក្តៅដែរអញមិនមែនចង់មើលគុណមើលខ្សែទេប៉ុន្តែអញចង់ឲ្យវាគិតដឹងយីឃើញតែអញខុសអញខុសអញខំហើយចុះហែងថាអញមិនឲ្យលុយហែងផ្ទាល់ក៏ដោយបើហែងមិនយកអតិពលអញទៅប្រើទេស្មានតែគេឲ្យស្មានតែបងប្អូន LP នឹងឲ្យលុយហែងខ្ចីហើយខ្ចីនឹងមានអាណាបានមួយនៅ
សាលាជាងមលៀនមិនកូននៅចំពោះភ្នែកខ្លួនឯងទាំងពីរនាក់នេះធោលើសាលានេះបើអញវិញខ្មាស់គេណាសត្វញុះសត្វឈាមគេទាំងអស់យោហូហេតុពេកបើវាគិតដឹងតែប៉ុណ្្នឹងគឺថាខ្សែកម្លាំងវិលស្របមកវិញហើយឲ្យតែគិតដឹងឲ្យតែដឹងដល់ការគិតដឹងយើងចង់បញ្ជាក់ឲ្យបញ្ជាក់ទៀតនឹងដើម្បីឲ្យវាដឹងដល់ការគិតដឹងដោយបងស្រីវាជឿទុកចិត្តជាងគេឥឡូវជឿទុកចិត្តជាងគេហើយគិតមើលតែនោះអង្ការពីវាចង់ផ្ដាច់យ៉ាងនិតនឹងខេមីបងស្រីនឹងហ៎មករោអញឲ្យអញជួយហ៎ហើយដល់ពេលអញជួយទៅស្រាប់តែឥឡូវទៅប្រាប់យ៉ាងនិតថាមកពីអញនិយាយពីយ៉ាងនិតខ្វក់ចេះចុះបានអសង្ឃឹមមិនយកនោះទៅចុងទៅខ្លួនឯងនោះមករោអញឲ្យនិយាយយល់តនឹងឲ្យអាសាំងលេងនោះវាគិតឃើញថាយីបងស្រីវាគិតឃើញតនឹងក៏បានដែរតណាក៏ដោយឲ្យតែដឹងដល់ការគិតយល់តណាក៏ដោយរឿងអីក៏ដោយយល់ហើយឲ្យតែបានមករឿងដឹងដល់ការគិតយល់អានឹងគេហៅវិញ្ញាណសម្បយុទ្ធដូចថាហែងដើរទៅម្ពិញហើយដើរទៅប្រទីមានជ័យបើហែងដើរទៅម្ពិញផ្លូវត្រូវវាអត់មានទៅប្រទីមានជ័យទេយល់ទេដឹងដល់ការគិតយល់ហ្នឹងគឺខ្សែអារម្មណ៍ត្រូវផ្លូវអារម្មណ៍ត្រូវហើយវាអត់មាននៅលើផ្លូវអារម្មណ៍ខុសទេឲ្យទៅវាបានគិតតែមករឿងវាមកផ្លូវអារម្មណ៍ត្រូវវិញហើយយល់ទេអញ្ចឹងមិនពូហើយយ៉ាងណឹងវាចង់ជួយវាណាចង់ឲ្យវាដឹងកំហុសវាដោយការគិតហ្នឹងវាអត់ដឹងសោះអញ្ចឹងយីធ្ងន់ណាស់ក្មួយបើយើងជួយវាបានណាជួយដាក់មកដបងជាប់ហ្នឹងដែរយល់ហ៎ប៉ិនជួយវាមិនបានតើម្ចាស់ខ្លួនវាគិតដឹងនោះយល់ហ៎ឥឡូវអញទុកនាទីឲ្យយ៉ានិតយ៉ានិតស្ដាប់អញតាមនឹងហើយចែកទៅធ្វើមិនធ្វើទៅវាថាពូខ្ញុំសុំនិយាយរឿងបងសង្លេងនឹងបន្តិចបើមិននិយាយទេខ្ញុំងាប់ទៅបិទនៅចិត្តទេខ្ញុំនិយាយនេះមិនមែនខ្ញុំរកខុសរកត្រូវដើម្បីខ្លួនឯងទេហើយគាត់ខ្ញុំមិនមែនដើម្បីបំបាក់មុខបងសង្លេងដែរខ្ញុំចង់និយាយឲ្យគាត់ដឹងថាគាត់ខុសត្រូវពូគិតមើលត្រូវយើងនិយាយត្រូវយល់ទេថាសង្លេងនោះវាសុំតែសុកវាថាសុំតែយើងឈប់និយាយពីវាយល់ទេពាក់លុយធនាគារឲ្យសុំតែឲ្យគេឈប់និយាយខ្លួនឯងធ្វើគេសុបគ្រប់ហើយអ่ะតោះប៉ុណ្ណឹងស្មី